ើយអ្នកសុខសប្បាយបាទនេះមកមួយកូនណា អូ ជូន អូអរគុណហើយមួយ តិចជួយសិនតិចទៀតចាំយកឈុតធំមក អើយថាកូនក្មេងៗវាស្រឡាញ់គ្នាវាដឹងខ្ញុំដឹងយូរហើយ អ្នកអូយខ្ញុំរកនិយាយអ្នកនិយាយបាត់ឲ្យខ្ញុំបាទរឿងតដឹងកូនគេហ្នឹងដូចអៀនអៀនមិនហ្នឹងអញ្ចឹងអ្នកណាអ្នក នឹងសុខភូមិអីដឹងថាកូនលោកបងនឹងល្អជួយការងារច្រើនចា អានេះចំណាប់មកចប់អ្នកអើយបើអ្នកបានវាមកធូរដៃធូរជើងណាហើយអ្នកចង់ធូរឡៃណាធូរឡៃហ្នឹង ចេះទេផ្ទះនេះតែស្អីស្អីខ្ញុំក៏មេម៉ាយហើយណោះមានកូនស្អីក៏មុំតែពីរនាក់ផ្ទះស្រីទាំងអស់ក៏ចង់បានកូនភាសាដែរប៉ុន្តែចេះលោកបងភាសាតាកូនខ្ញុំវានៅក្មេងក្មេងណាស់ មិនអីប៉ុណ្្នឹងឯហ្នឹង អត់ចេះធ្វើស្អីទេលោកបងធំតែខ្លួនទេតែរងថ្ងៃតែបាយមិនចេះដាំផង មើល បងខ្ញុំអ្នកធ្វើទៅ អត់មានចេះធ្វើអី ចាំមកទៅនេះកូនខ្ញុំអ្នកបង្រៀន ខ្ញុំធ្វើបានណាអ៊ំ ហ្នឹងអានេះមិនចេះចេះទាំងអស់ ចង់ឲ្យគេលឺមាត់លឺកូនអ្នកចិត្តខាងអ្នកក្នុងភូមិអីថាអូលើកកូនទាំងកូនលើក្មេងនៅអីវាចង់រៀនតឲ្យវារៀនទៀតចង់ក្មេងក្មេងណាស់ តែម្នាងម្នាងម្នាងចង់បានទេតា Sorry, sorry. កូនចង់បានវានេះហើយវាស្រឡាញ់វាស្រឡាញ់ថាបើថាស្រឡាញ់ទៀតក៏គិតទៀតទៅប៉ុន្តែឥឡូវហ្នឹងបើថាចូលទៅដឹងឥឡូវខ្ញុំអត់លើកឲ្យលោកបងទេលោកបងអើយ អីចឹងអ្នកខ្ញុំទៅសិនហើយបាទ លាលោកបង ហ្នឹងហើយ លាលោកបងបាយលោកបងញ័រចង់បានស្អីដែរក្មេងអញគ្មានលើកឲ្យទេណាអត់ដឹងវានឹងហងថ្ងៃជំងឺពូជជំងឺហ្មងណាជំងឺណាអញលឺគេប្រាប់អញថានៅវាត្រង់នោមផងកលៀនផងហើយការហើយមិនអញមើលជំងឺវិញផ្ទះប៉ុណ្ណឹងណាអញក្រផងនេះ អូម៉ែជំងឺអស់ហ្នឹងឥឡូវសម័យជឿនលឿនហ្នឹងគេមានវិធីសាស្ត្រព្យាបាលតើ ព្យាបាលស្អីឲ្យវាមកវាវាប្រុសមកផ្ទះយើងណាវាចម្រុងចម្រើនគ្រួសារយើងវារស់ស្រួលឲ្យវាយកមកវាមើលជំងឺវាណាអញស្អីគេមានលុយមានអីមើលជំងឺវាប៉ុណ្ណាយកប្តីយកអីណាមានអីទៅក្មួយស្បិនវានៅផ្ទះអត់ទេណាបងណាអើបងបងអើយអឺនៅផ្ទះសោះ មីង អឺមីងមីងកាបន្តិចណាហ៎ កាមីងមានកាមិនចាំព្រឹកមីងខ្ញុំទៅយប់ចឹង គេតន់តនេដៃស្អែកព្រមឡើងទៅវត្តមានពេលណា បាទមិនមីង ចេះមួយមីងលឺគេប្រាប់ថាខ្លួនឯងឈឺត្រង់នោមហី អូខ្ញុំតរងនោមតែខ្ញុំជាអីតាបាទ ហើយក្មួយឯងប្រើអីគេមើលមីងណៃនោមមីងផង មានឈឺដែរមែន ថាណៃនោមសិនមកអូនក្មួយវានៅស្រុកវាឈឺមីងដើររកគ្រូខ្មែរគ្រូអីអស់ហើយ ខ្ញុំតរងនោមនៅក្នុងម៉ែចង់នេះជិះខ្ញុំយកមើល យកមកយកមកស្អីគេនាង នេះមីង Kidney Pro Kidney Pro បាទ Kidney Pro នេះខ្ញុំពីមុនមីងខ្ញុំតម្រងនោមខ្ញុំគេហៅថានោមនោមមកទោសមីងនោមមកធំក្លិននោមមកឡើងពណ៌ក្រហមហើយចុករយខ្នងចកេះដេកបានទេមកយកមកយកតិចងើបនោមតិចងើបនោម ត្រូវម៉ាច់ បាទហើយជាពិសេសមិញហើយអាតម្រងនោមនោះពេលដែលយើងមាននៅក្នុងខ្លួនទៅយើងធំអាហារហ្មងអត់មានចំណង់អាហារទេ អឺនឹង ហើយមកទោសប្រពន្ធខ្ញុំឡើងខឹងខ្ញុំណាដោយសារខ្ញុំអត់មានចំណង់ផ្លូវភេទមិញហើយមើលទៅទេហ្មង ទេហ្មង បាទខ្ញុំនេះណាមិត្តភក្តិគេណែនាំមកទៅនេះ Kidney Pro នេះ ឥឡូវតើឥឡូវក្មួយឯងជាណា ខ្ញុំជាហើយប៉ុន្តែអានេះខ្ញុំទិញមកថ្ងៃមុនខ្ញុំច្រើនពេកខ្ញុំលេបសល់មកមិញឯងមិនមិនម៉ែយកទៅប្រើទៅ អឺចែកមីងមក ហើយប្រាគេឈឺ អឺអាមួយវានៅស្រុកនៅអីហ្នឹងណាវាឈឺ តាមដឹងញ៉ៃមានក្មួយទេមានកូន អើយហើយមានតែស្គាល់កូនក្មួយអញច្រើនណាស់ឥឡូវទៅឥឡូវចែកអីមីង ទៅទៅមីងយកយកប្រើយកប្រើ អរគុណណាស់ណា ហ្នឹងហើយហើយបើលេបទៅជាអីប្រាប់តតគ្នាទៅ នេះយើង បានប៉ុន ទិញតាមផេកបានទេក្មួយ បើទិញតាមផេកក៏បានទិញតាមលេខទូរស័ព្ទអីហ្នឹងគេមានដាក់លើនឹងស្រាប់ញ៉ៃមើលនេះលេខទូរស័ព្ទគេអីផេកគេនេះ Kidney Pro បាទ មីងអរគុណណាស់ណារំខានហើយអើយ តិចឲ្យក្មួយគាត់មិនក្មួយពីណាមកនេះអាម៉ាអ្នកម៉ែកូន អញឆ្ងល់ហើយនេះឯងហៅអញតែតដឹងកូនគេអត់សួរនាំគេទេអី ខ្ញុំសួរថាឪថាម៉ែអត់អីទេដឹងអូខេហើយដឹងគាត់ព្រមទៅពេលទៅដល់គាត់និយាយចឹងវិញខ្ញុំអត់យល់ឯងមើល Sorry, sorry. អឺពូជួបពូ អឺពូអីហ្នឹង ជឿមសាននោះនំថ្នោតមក អូយ ទុំក្រៅក្រៅ បាទហើយមិនហ៎ទៅសួរកូនគេការថ្ងៃណាថ្ងៃណីហ៎ សួរកូនគេហើយគេមិនឲ្យ ហាមិនបានឲ្យ អញខំទៅអញស្មាគេដឹងលឺដឹងអីណាអស់ហើយទៅដល់មានន័យថាកូនគេមិនតចេះដាំបាយដាំអីផង គាត់ដាំបាយមិនអីបាក់ដល់តែដូចខ្សែភ្លើងដាំបាយបានស៊ីម៉ែឥឡូវហ្នឹង អូហូ ពូឯងខ្ញុំប្រាប់ពួកឯង និយាយហ្នឹងមិនងាយទេមិនងាយឲ្យកូនណាប្តីផ្ដាស់ទេពិបាកណាស់បាទរើសហ្នឹង គាត់ទុកធ្វើអីគាត់ ណែឯងមានសង្កេតមើលម៉ែវា ឃើញតាអ៊ំទៅ ឲ្យដៃឯងឲ្យភ្នែកអញនេះ អត់អីអី អើឯងគេលូកចាប់ដៃគេតាលូកថាមិនមកម៉ែអញមុនហ្មងទៅឯងមកហើយ អីឪធ្វើចឹងមកកាត់បើឪឯងបានអ៊ំហ្នឹងខ្ញុំមិនថាជាកូនមិនបងប្អូនគ្នាឲ្យយកគ្នាមកកើត មានអីហ៎ឪយកម៉ែកូនយកកូនទៅ ធ្វើចឹងមិនខុសខុសច្បាប់ធម្មជាតិ លើស៊ីលើស៊ីក្រោមយ៉ាងនេះស៊ីលើស៊ីក្រោមហើយប្រកាសយកបានដែរហើយមិនត្រូវជាឪហើយម៉ែម៉ែហើយឪទៅមកគុំនេះ ហើយហៅវាមិនត្រូវធ្វើចឹងមិនត្រូវវាមិនកើតខ្ញុំដល់ចឹងខ្ញុំពិបាកចិត្តបងឪស្រីគេស្អីតោះយើងដល់មក ទេពូអរគុណអរគុណ ណាវាយបាល់ហ៎វាយបាល់ហ៎ចាំទៅតាមក្រោយ នេះអាចុកហើយមើលម៉ែមកវិញណាហើយឃើញទេអាចចាប់អារម្មណ៍ចាប់អារម្មណ៍អើ លើសួរអ៊ំ បាទបាទសួរណែអើយ អើយ គួយមកគួយមិនដែរ ចេះបងវិញមានមានដៅខ្លួនឯងប្រោយ អាដើមមានខ្លួនឯងស្លឹកដូចអាមានដើមតែខ្ញុំ មានណា ស្លឹកមានទៅតែមួយហ្នឹងឪ ទេលោកបងអើយថ្ងៃមុនថាអាអូនទៅទៅដឹងមីអូនហ្នឹងវាអត់ខ្ញុំអត់លើកឲ្យកុំបកកាយប្រកាន់អី បាទបាទ អូមិនអ្នកក៏មើលខ្សែភ្លេងអ្នកខ្ញុំដឹងហ្មង ចេះលោកបងថ្ងៃនេះចង់មានការនិយាយមកអាទូចបន្តិច អូមិនទេនិយាយមកធំនេះបានដែរហ្នឹងដែរ ធំអត់ទេលោកបងចេញទៅក្រោយសិនណានិយាយឲ្យមួយអាអូន មិនអៀនខ្ញុំអីនិយាយមកកូនក៏បានឲ្យកូនទៅក៏បានដែរ មានការនិយាយផ្ទាល់ចេះណាលោកបង អញ្ចឹងឲ្យខ្ញុំទៅវិញ ចាបងជើញ ឯងទៅក្រោយសិនខ្ញុំ ថ្ងៃដឹងហើយណា ទៅ ណាជួយយាយអញមក បាទបាទដឹងហើយមិនកាយអ៊ំ ចែកក្មួយមីងថាមកជួបក្មួយឯងហ្នឹងណានេះមីងលឺគេនិយាយតតតាំងពីដើមភូមិដល់ឆុងភូមិមីងទិញឲ្យ អីគេនឹងមិញ Kini Pro អូឆ្នាំរងនោម អូនណា ចាម៉ែ អឺ មកពីណាម៉ែ មិនមកពីណាមកពីចុងភូមិតិចណា រឿងបង បាទ អាចេះទេថ្ងៃនេះម៉ែចង់ប្រាប់កូនឯងតិចចាំម៉ែវាហៅឪថ្មីកូនឯងបានហើយ អូបានណាណាគេម៉ែ អាវាមាននៅណាឆ្ងាយក្រោយម៉ែនេះនេះបងបង ខ្ញុំ មិនវិញម៉ែខ្ញុំអត់យល់ទេនេះ អាវាមិនអាមិនអញវាដល់គូហើយមីអូនជំរាបសួរឪឯងនេះអាមីអូននេះឪ អត់មានទេមិនម៉ែធ្វើចឹង អញធ្វើអាម៉េចបើបើវាស្រឡាញ់គ្នាអី អីហើយម៉ែមិនធ្វើចឹងដាក់ខ្ញុំ ខ្ញុំដោយសារតែខ្ញុំនេះគាត់គាត់ចាស់ទុំចេះថ្នមចេះថែអីចឹងណាហើយណាមួយទៀតគាត់ជំងឺខ្ញុំហ្នឹងដាំរាយយូរឆ្នាំហើយបានគាត់ហ្នឹងជួយខ្ញុំឲ្យជាដល់ពេលចឹងទៅឥឡូវស្រួលជ្រោះមួយគាត់បាត់ហើយ